បាទសង្គមយើងពីមួយថ្ងៃទៅមួយថ្ងៃនិយាយរួមការប្រគួតប្រជែងអត់មានការថយចុះទេបាទអញ្ចឹងនិយាយមកបែបទៀតនិយាយរួមអ្នកដែលអត់ខំប្រឹងដើម្បីរស់នៅបាទខំប្រឹងដើម្បីបង្កើតគុណភាពនៃជីវភាពរបស់ខ្លួនឯងទេគឺក្រដោយវេទនាមែនតើបាទរស់នៅក្នុងសង្គមដែលប្រគួតប្រជែងកាន់តែខ្លាំងណាបាទអញ្ចឹងយើងឃើញអ្នកខ្លះបាទក្រនិយាយរួមក្រទ្រពហើយក្រក្តីសង្ឃឹមទៀតបាទក្រការតាំងចិត្តបាទទៀតបាទហើយក្រហ្នឹងគឺក្រមែនតើហើយបាទបើសិនបើក្របែបហ្នឹងណាបាទក្រលុយអត់មានលុយសម្រាប់ចាយហើយខ្លួនឯងរងងាយរស់នៅដោយនៅក្នុងភាពអស់សង្ឃឹមបាទចាប់ពីអញ្ចឹងទៅឱកាសដែលគាត់ងើបគឺងើបអត់រួចទេបាទងើបអត់រួចពីសំណាញ់នៃភាពក្រីក្រទេហើយបើងើបអត់រួចទេនិយាយរួមសង្គមដែលនឹងតោះគ្នានឹងរស់នៅពីថ្ងៃនេះទៅអនាគតគឺនឹងកាន់តែប្រកួតប្រជែងអញ្ចឹងប្រសិនបើតោះគ្នាក្រក្តីសង្ឃឹមគឺឱកាសនៅក្នុងការងើបគឺតិចមែនទែនបាទអញ្ចឹងបានខ្ញុំធ្វើវីដេអូនេះឡើងគឺចង់រំលឹកទៅដល់គ្នាយើងខ្លះដែលកំពុងតែពិបាកនៅក្នុងជីវភាពណាក្រទ្របចោះបាទប៉ុន្តែកុំឲ្យក្រសង្ឃឹមទៀតបាទអ្នកខ្លះគេក៏ទ្របទេប៉ុន្តែគំនិតគាត់គឺអត់ក្រទេបាទគាត់ចេះរកគំនិតដាក់ខ្លួនណាគំនិតមានច្រើនណាមានពី YouTube ដែលបងប្អូននេះកំពុងមើលមាននៅលើ Facebook មាននៅក្នុងសៀវភៅបាទគឺច្រើនមែនទែនហើយអត់អស់លុយណាហើយចុះហេតុទាំងអស់ហេតុអីបងប្អូននេះគ្នាយើងខ្លះទៀតនៅក្រគំនិតបាទមានធ្លាប់បានសួរខ្លួនឯងទេហេតុអីបានយើងក្រសង្ឃឹមនៅពេលដែលនិយាយរួមក្តីសង្ឃឹមមានច្រើនណាយើងអាចយកដាក់ខ្លួនបានណាបាទគំនិតមានច្រើនណាយើងអាចយកដាក់ខ្លួនបានអញ្ចឹងអ្នកខ្លះអ្នកទី2ដែលគាត់ក្រតែទ្រពប៉ុន្តែគំនិតគាត់អត់ក្រទេបាទអ្នកទី2នេះហើយនឹងមានសង្ឃឹមផុតពីភាពក្រីក្របាទនិយាយរួមគឺគាត់អត់មានអារម្មណ៍ថាខ្លួនឯងក្រទេបាទទោះបីជាគាត់រងងាយប្រាក់ខែនៅតិចបាទគាត់នៅខ្វះលុយចាយប៉ុន្តែគាត់អត់មានអារម្មណ៍ថាគាត់ជាអ្នកក្រទេបាទដោយសារហេតុអីគឺគ្នាមានគំនិតវិជ្ជមានច្រើននៅក្នុងខ្លួនបាទគ្នាមានគោលដៅជីវិតគ្នាមានក្តីសម័យនេះអាទាំងអស់ហ្នឹងហើយជាគំនិតដែលមិនធ្វើឲ្យយើងក្រទេបាទអញ្ចឹងកុំក្របែបអ្នកទី1អីណាក្រតែទ្របបានហើយបាទកុំឲ្យទ្រអ្វីអ្វីផ្សេងទៀតអញ្ចឹងថ្ងៃនេះខ្ញុំលើក3ខបាទ3ខនេះទាំងអស់ស្ដាប់ហើយត្រូវតែជំរុះអា3ខហ្នឹងចេញពីក្នុងខ្លួនឲ្យអស់បាទទាំងអស់គ្នាបាត់3ខហ្នឹងក្តីសង្ឃឹមនឹងកើតឡើងភ្លាមភ្លាមហ្មងបាទខទី1គឺខ្លាចបាទភាកច្រើនបាទតាមតែខ្ញុំឃើញទេអ្នកដែលគាត់ងើបអត់រួចទេពីភាពក្រីក្រគឺគាត់ខ្លាចច្រើនមែនតើណាបាទគាត់ខ្លាចខាតហើយមិនទាន់ចេញរស់ស៊ីហងខ្លាចខាតតោះនាងនាំនេះគិតមើលបាទហេតុអីបានជាយើងខ្លាចរហូតដល់ថ្នាក់ហ្នឹងហើយមិនទាន់នឹងគិតរឿងរស់ស៊ីហងខ្លាចបាត់ហើយខ្លាចខាតឃើញទេខ្លាចបែបហ្នឹងវានឹងធ្វើឲ្យយើងសុញហើយអត់នាំគ្នាទៅគិតរឿងរស់ស៊ីរឿងរស់ស៊ីដោយចាប់ដើមពីដើមទុនតិចទៅហើយធ្វើឲ្យអាជីវកម្មហ្នឹងទៅជាអាជីវកម្មដែលធំរីកសាខាបានច្រើនឃើញទេតោះគ្នាអត់បានគិតលើហ្នឹងទេដោយសារខ្លាចខាតខ្ជិលហ៎មិនបាច់គិតហ្មងទៅនាំតែខាតទេឃើញទេបើយើងគិតទៅអញ្ចឹងទៅនិយាយរួមខ្លាចបែបហ្នឹងគឺគ្រោះថ្នាក់មែនតើបាទហើយអ្នកទី2ខ្លាចភ្ញៀវបាទ
ធ្វើជាអ្នកលក់រាល់ថ្ងៃខ្លាចភ្ញៀវបាទខ្លាចភ្ញៀវគេរិះគន់ផ្នែកភ្ញៀវគេថាឲ្យភ្ញៀវរិះគន់បន្តិចមិនបានអញ្ចឹងខ្លាចអាម៉ាស់មុខបាទខ្លាចភ្ញៀវនេះខ្លាចភ្ញៀវនឹងគឺខ្សត់លុយហើយបាទបងប្អូនគ្នាខ្លាចភ្ញៀវគឺខ្សត់លុយហើយត្រូវតែស្រឡាញ់ភ្ញៀវហើយចង់ជួបមួយភ្ញៀវឲ្យបានច្រើនបាទហើយអ្នកចម្ពោះទី3គឺជាមនុស្សដែលខ្លាចបរាជ័យបាទមិនតែរឿងរស៊ីទេធ្វើអីក៏ខ្លាចដែរសូម្បីតែដូរការងារហ្នឹងក៏ខ្លាចដែរគឺខ្លាចបរាជ័យនៅក្នុងជីវិតបាទចង់រកតែការងារណាដែលស្រួលស្រួលបាទកុំឲ្យជួបមួយបញ្ហាបរាជ័យបាទនេះអាការខ្លាចទាំងអស់ហ្នឹងហើយគឺគ្រោះថ្នាក់មែនតើណាខទី2គឺខ្ជិលបាទនេះជាជំងឺមហារីកបាទតោះគ្នាទុកយូរយូរទៅមហារីកធំមែនតើបាទធ្វើការខ្លាចមេចំណេញបាទថ្ងៃថ្ងៃគួយមើលម៉ោងឯងបាទមកយឺតហើយចេញទៅវិញលឿនមុនគេទៀតបាទពួកអីខ្លាចមេចំណេញបាទចំណេញចាធ្វើខ្ញុំធ្វើច្រើនពេកនាំតែបានចំណេញទៅគេទេមិនបានយើងណាឃើញទេគិតថាក្រុមហ៊ុនខ្លួនឯងដែលខ្លួនឯងកំពុងធ្វើនឹងជារបស់មេមិនមែនជារបស់ខ្លួនឯងអញ្ចឹងណាហើយតែពេលយើងគិតអញ្ចឹងទេគឺយើងស្ថិតនៅក្នុងចំណោមមនុស្សដែលខ្ជិលហើយណាហើយមនុស្សខ្ជិលអត់មានទម្លាប់ល្អល្អទេបាទអត់មានទម្លាប់ល្អល្អទេតែយើងអត់ខំហើយបាទអត់មានទេទម្លាប់ល្អល្អដោះមកគឺអត់មានទេបាទហើយនាំគ្នាធ្វើការថ្នមកម្លាំងទៅបាទកុំឲ្យបាក់កម្លាំងណាបាទដោយភាពពិតទៅមនុស្សយើងមិនមែនបាក់កម្លាំងដោយសារការងារទេគឺបាក់កម្លាំងដោយសារ stress បាក់កម្លាំងដោយសារគំនិតអវិជ្ជមានច្រើនបាក់កម្លាំងដោយសារការអស់សង្ឃឹមមិនបាក់កម្លាំងដោយសារហត់ទេអត់ទេតោះនេះដេកឯងដេកតាបាទញ៉ាំឯងញ៉ាំតានេះអានឹងឲ្យជាប្រភពនៃកម្លាំងហើយចុះហេតុអីនៅធ្វើការថ្នមកម្លាំងបាទខ្លួនឯងកំពុងក្រហើយធ្វើការថ្នមកម្លាំងទៀតបាទបែបហ្នឹងគឺអត់មានការរីចម្រើនទៅរួចទេណានឹងខទី2បាទគឺខ្ជិលខទី3គឺខ្លៅបាទខទី3នេះគឺធ្ងន់ធ្ងរមែនតើបាទដឹងថាខ្លួនឯងខ្សោយហើយត្រង់ចំណុចណាហើយដឹងថាខ្លួនឯងខ្សោយហើយពីមួយឆ្នាំទៅមួយឆ្នាំនៅតែខ្សោយដែរបាទអត់សូវចេះនិយាយទេលោកគ្រូខ្ញុំអត់សូវចេះនិយាយទេហើយចង្កាលមិនចេះនិយាយបាទខ្ញុំអត់ចេះបញ្ចុះបញ្ចោភ្ញៀវទេបាទខ្ញុំខ្សោយណាស់ខ្ញុំអត់ចេះចូលចូលចូលគ្នាទេហើយចូលអង្ការមិនចេះចូលចូលមួយភ្ញៀវក៏អត់បាទអញ្ចឹងតើអ្នកគ្នាត្រូវធ្វើយ៉ាងម៉េចបាទមើលខ្លួនឯងខ្សោយត្រង់ណាហើយទៅបដោះខ្លួនឯងកុំឲ្យនៅខ្សោយទៀតណាបាទហើយអ្នកដែលខ្លៅដែលតាមតែខ្ញុំឃើញគេគាត់ខ្លៅមែនតើណាគាត់ខ្វះគំនិតរីចម្រើនបាទគាត់អត់មានគំនិតវិចម្រើនទេហើយអញ្ចឹងទៅគំនិតបកកើតលុយគឺអត់គាត់អត់មានទេបាទហើយជាក់ស្ដែងនៅពេលដែលមនុស្សយើងអត់មានគំនិតបង្កើតលុយទេបាទធ្វើការពឹងលើប្រាក់ខែរហូតទៅឃើញហើយអញ្ចឹងកុំធ្វើឲ្យខ្លួនឯងខ្លៅណាកុំធ្វើឲ្យខ្លួនឯងនៅខ្លៅទៀតរបស់រៀនយកគំនិតល្អល្អជាច្រើនដែលយើងអត់អស់លុយទេបាទមានច្រើនមែនតើដោយតោះនេះកំពុងស្ដាប់លោកគ្រូនិយាយអញ្ចឹងមែនទេបាទអញ្ចឹងមនុស្សខ្លៅនិយាយរួមខ្វះគំនិតរីចម្រើនខ្វះគំនិតបង្កើតលុយហើយសបោជាងគេគឺគំនិតអវិជ្ជមានបាទបើតនេនិយាយតដើមគេទេបាទនាំគ្នានិយាយតែពីចំណុចអវិជ្ជមានទេអត់នាំគ្នានិយាយពីគំនិតវិជ្ជមានទេបាទនិយាយតែរឿងខឹងគេហ្នឹងបាទងាកខឹងគេងាកច្នៃគេងាកអស់សង្ឃឹមបាទ
ចណែនគេថ្ងៃថ្ងៃគិតតែពីចណែនគេបាទតែពេលអញ្ចឹងទៅអានឹងវានឹងធ្វើឲ្យខ្លួនយើងនិយាយរួមគឺខ្សោយហើយសបោតាអាគំនិតអវិជ្ជមាននឹងបាទសបោតាគំនិតអវិជ្ជមាននឹងហើយគំនិតអវិជ្ជគំនិតវិជ្ជមានគឺខ្សត់អានឹងហើយដែលធ្វើឲ្យយើងខ្លៅណាបាទអញ្ចឹងទីខទី1គឺខ្លាចខទី2គឺខ្ជិលខទី3គឺខ្លៅណាតោះគ្នានាំគ្នាជម្រុះ3ខនឹងចេញទៅនិយាយរួមគឺយើងនឹងមានឱកាសដើរផ្លូវធ្វើឲ្យជីវភាពរបស់យើងរុងរឿងបាទមិននៅក្រទៀតទេបាទក្រឥឡូវហ្នឹងក្រមែនបាទឥឡូវបាទកំពុងតែក្រទ្របប៉ុន្តែបើទាំងអស់គ្នាអត់មានអា3ខនឹងក្នុងខ្លួនទេទាំងអស់គ្នានឹងមិនក្រអ្វីផ្សេងទៀតទេបាទមិនក្រសង្ឃឹមមិនក្រការតាំងចិត្តមិនក្រអ្វីអ្វីផ្សេងទៀតនឹងហើយដែលនឹងធ្វើឲ្យតោះគ្នាផុតភាពក្រីក្រនៅថ្ងៃណាមួយបាទអរគុណច្រើនហើយកុំភ្លេចចូល Subscribe Channel YouTube របស់សំកសល់មួយផងបាទហើយតោះគ្នានឹងមានគំនិតច្រើនរៀនពីច្រើនពី YouTube ដែលខ្ញុំកំពុងធ្វើហ្នឹងណាហើយនៅលើ YouTube Channel របស់ Business Cambodia មួយផងបាទដែលសារមានគំនិតរស់ស៊ីជាច្រើនទៀតដែលក្រុមចាប់កំហំបានធ្វើណាបាទអរគុណច្រើន đâu hàng trong tới giá ឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយរីសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកាណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាម Acredia Unity ទាន់ចិត្តដែលជាវិធីបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតេជោជឿនលឿនហើយកម្រើមិនចឹង